សូមស្វាគមន៍លោកលោកស្រីមកកាន់កម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ True Bible Network ចាក់ផ្សាយតាមវិទ្យុគ្រូសាយ FM 99.5កម្មវិធីនេះនឹងជួយឲ្យប្រិមិត្តរឹងមាំនៅក្នុងសេចក្តីជំនឿលើព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទព្រមទាំងយកសេចក្តីជំនឿទៅអនុវត្តនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃក៏ដូចជាបង្រៀនអ្នកដទៃឲ្យបានចម្រើនឡើងជាគ្រីស្ទបរិស័ទផងដែរដូច្នេះសូមគ្រប់អញ្ជើញលោកនាងតាមដានស្ដាប់និងសិក្សាដោយយកចិត្តទុកដាក់ពីកម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដូចតទៅព្រះគម្ពីរយ៉ូស្វេជំពូក1ខ1ដល់ខ9បាទអស់លោកអ្នកនៅពេលនេះយើងនឹងចាប់ផ្ដើមសិក្សាជាមួយគ្នានៅក្នុងកាន់ព្រះគម្ពីរយ៉ូស្វេហើយនៅក្នុងកាន់ព្រះគម្ពីរលោកុបាត់គឺសម្ដែងអំពីដើមកំណើតរបស់សាសន៍អ៊ីស្រាអែលព្រះគម្ពីរនិខមណាំងសម្ដែងអំពីហេតុការដែលព្រះជាម្ចាស់ជ្រើសរើសសាសន៍អ៊ីស្រាអែលធ្វើជារាជរបស់ទ្រង់លុះដល់ព្រះគម្ពីរជុនកណនីព្រះជាម្ចាស់បញ្ជាក់ឲ្យរត់ទៅច្បាស់ឡើងថាសាសន៍អ៊ីស្រាអែលនឹងក្លាយទៅជានគរមួយចំណែកព្រះគម្ពីរលេវីវិន័យព្រះជាម្ចាស់បានបញ្ជាក់ដល់សាសន៍អ៊ីស្រាអែលថាសេចក្តីប្រោសលោះដល់សាសន៍នេះត្រូវធ្វើដោយព្រះលិខិតរបស់ព្រះអង្គរីឯព្រះគម្ពីរចោទយកថាវិញព្រះជាម្ចាស់បានបង្រៀនដល់សាសន៍អ៊ីស្រាអែលសារជាថ្មីឡើងវិញចុះកាន់ព្រះគម្ពីរយ៉ូស្វេវិញតើព្រះអង្គបើកសម្ដែងពីអ្វីខ្លះកាន់ព្រះគម្ពីរយ៉ូស្វេគឺសម្ដែងអំពីការប៉ះទង្គិចនិងការទទួលជ័យជំនះព្រះគម្ពីរយ៉ូស្វេសម្ដែងអំពីការប្រោសលោះដល់សាសន៍អ៊ីស្រាអែលឲ្យកាន់តែបានគ្រប់លក្ខឡើងការសង្គ្រោះប្រភេទនេះគឺចាប់ផ្ដើមពីកាន់ព្រះគម្ពីរនិខមណាំងមកកាន់ព្រះគម្ពីរនិខមណាំងគឺសម្ដែងអំពីការរំដោះសាសន៍អ៊ីស្រាអែលចេញពីប្រទេសអេស៊ីបរីឯព្រះគម្ពីរយ៉ូស្វេវិញគឺសម្ដែងអំពីការរំដោះសាសន៍អ៊ីស្រាអែលរួចហើយដាក់ចូលទៅក្នុងទឹកដីសន្យាពាក្យគន្លឹះសម្រាប់ជាកូនសោបើកឲ្យយល់ដល់ព្រះគម្ពីរយ៉ូស្វេគឺជាពាក្យកម្មសិទ្ធិព្រះជាម្ចាស់ប្រទានឲ្យសាសន៍អ៊ីស្រាអែលទទួលនៅទឹកដីសន្យាមកធ្វើជាកម្មសិទ្ធិរបស់ខ្លួនគេផ្ទាល់ដោយមិនភ្ជាប់លក្ខខណ្ឌអ្វីទាំងអស់ព្រះអង្គសន្យាជាមួយនឹងលោកអាប់រ៉ាហាំថានៅក្នុងព្រះគម្ពីរលោកុបាទជំពូក17ខ8ព្រះជាម្ចាស់ទ្រង់សន្យាជាមួយនឹងអាប់រ៉ាហាំថាឯស្រុកកាណានទាំងអស់ដែលឯងសំណាក់នៅជាអ្នកដទៃនោះអញនឹងឲ្យដល់ឯងនិងពូជឯងតរៀងទៅទុកជាគេអាករអស់កាលជានិច្ចហើយអញនឹងធ្វើជាព្រះដល់គេទោះបីជាព្រះអង្គសន្យាថាទឹកដីនោះព្រះអង្គប្រទានឲ្យសាសន៍អ៊ីស្រាអែលដោយគ្មានលក្ខខណ្ឌក៏ប៉ុន្តែសាសន៍អ៊ីស្រាអែលអាចនឹងកាន់កាប់ធ្វើជាកម្មសិទ្ធិដោយមានលក្ខខណ្ឌវិញសាសន៍អ៊ីស្រាអែលត្រូវប្រឈមមុខជាមួយនឹងការប៉ះទង្គិចទាំងដណ្ដើមយកទឹកដីនោះមកធ្វើជាកម្មសិទ្ធិរបស់ខ្លួនត្រង់នេះគឺមានន័យថាសាសន៍អ៊ីស្រាអែលមិនមែនគ្រាន់តែដើរចូលទៅយកទឹកដីនោះបានដោយងាយនោះទេពោលគឺសាសន៍អ៊ីស្រាអែលត្រូវដណ្ដើមដីនោះពីខ្មាំងសត្រូវលោកយ៉ូស្វេផ្ដាំផ្ញើដល់សាសន៍អ៊ីស្រាអែលមុននឹងគាត់ទទួលមរណភាពថាសាសន៍អ៊ីស្រាអែលអាចធ្វើជាម្ចាស់ទឹកដីដែលព្រះជាម្ចាស់ប្រទានឲ្យមកខ្លួនបើគេនាំគ្នាស្ដាប់បង្គាប់តាមព្រះបន្ទូលរបស់ព្រះលោកយ៉ូស្វេបានកត់ទុកនៅសេចក្តីទាំងអំបានម៉ានដែលមាននៅក្នុងកាន់ព្រះគម្ពីរយ៉ូស្វេលើកលែងតែខ5ចុងក្រោយបង្អស់ដែលស្មានភីនីហាសបានកត់ត្រាវិញលោកយ៉ូស្វេជាមេទ័ពដែលទទួលតំណែងពីលោកម៉ូសេលោកជាមេទ័ពមួយរូបដ៏ខ្លាំងពូកែជាទីបំផុតលោកយ៉ូស្វេកើតនៅក្នុងប្រទេសអេស៊ីបលោកចាក់ចេញពីប្រទេសអេស៊ីបពេលដែលលោកមានអាយុ40ឆ្នាំហើយលុះលោកមានអាយុ80ឆ្នាំលោកបានទទួលតំណែងពីលោកម៉ូសេដើម្បីនឹងដឹកនាំសាសន៍អ៊ីស្រាអែលលោកទទួលមរណភាពនៅក្នុងជំនុំអាយុ110ឆ្នាំក្នុងពេលដែលលោកយ៉ូស្វេដើរនៅក្នុងទីរហោស្ថានលោកបានសម្ដែងថាលោកមានសមត្ថភាពក្នុងការដឹកនាំសាសន៍អ៊ីស្រាអែលម្ដងនោះសាសន៍អ៊ីស្រាអែលជួបប្រទះជាមួយនឹងកងទ័ពអាម៉ាឡេកដែលបានមកវាយកំទេចសាសន៍អ៊ីស្រាអែលលោកយ៉ូស្វេបានកេណ្ឌប្រមូលសាសន៍អ៊ីស្រាអែលធ្វើជាកងទ័ពដើម្បីទប់ទល់ជាមួយនឹងការវាយប្រហារពីសំណាក់សាសន៍អាម៉ាឡេកលោកយ៉ូស្វេគឺជាសេនាដៃស្ដាំរបស់លោកម៉ូសេព្រះជាម្ចាស់ជ្រាបថាលោកយ៉ូស្វេជាអ្នកដែលស្មោះត្រង់ជាមួយនឹងចៅហ្វាយខ្លួនគឺជាលោកម៉ូសេផងដែរព្រមទាំងមានចិត្តស្មោះត្រង់ជាមួយនឹងព្រះជាម្ចាស់ផងហេតុនេះហើយបានជាទ្រង់ប្រគល់តំណែងឲ្យលោកយ៉ូស្វេទទួលបន្ទាប់ពីលោកម៉ូសេនៅក្នុងភូមិកាដេសបានីលោកយ៉ូស្វេគឺជាមនុស្សម្នាក់នៅក្នុងចំណោមមនុស្ស12នាក់ដែលត្រូវគេបញ្ជូនទៅស៊ើបការនៅក្នុងទឹកដីកាណានលោកយ៉ូស្វេនិងមិត្តរបស់លោកម្នាក់ទៀតបាននាំគ្នាធ្វើរបាយការណ៍ដោយមានសុតិធិនិយមដែលថាព្រះជាម្ចាស់ពិតជាប្រទានដីនោះមកឲ្យសាសន៍អ៊ីស្រាអែលជាមិនខានយ៉ូស្វេមានន័យថាព្រះយេហូវ៉ាទ្រង់សង្គ្រោះ
នៅក្នុងព្រះគម្ពីរសញ្ញាថ្មីយូស្វេគឺយេស៊ូវពាក្យថាយូស្វេមានន័យថាក្លាហានពឹងពាក់ទាំងស្រុងលើព្រះជាម្ចាស់ដោយជំនឿមានសមត្ថភាពជាអ្នកដឹកនាំឧស្សាហ៍និងមានភក្តីភាពលោកយូស្វេមានលក្ខណៈដូចជាព្រះអង្គម្ចាស់យេស៊ូគ្រីស្ទទាំងនាមទាំងកិច្ចការដែលលោកបានធ្វើអ្នកប្រាជ្ញព្រះគម្ពីរម្នាក់បានសម្ដែងថាលោកយូស្វេបង្ហាញឲ្យឃើញថាលោកជាបុគ្គលដែលមានសមត្ថភាពអាចដឹកនាំក្រុមជំនុំរបស់ព្រះជាម្ចាស់បានលោកយូស្វេមិនគ្រាន់តែជាមនុស្សពូកែសរសេរពូកែនិយាយតែប៉ុណ្ណោះទេលោកគឺជាបុគ្គលម្នាក់ដែលលោកម៉ូសេស្គាល់ច្បាស់ព្រមទាំងជ្រាបច្បាស់ថាលោកយូស្វេនឹងហើយដែលស័ក្តិសមទទួលតួនាទីធ្វើជាអ្នកដឹកនាំដល់សាសន៍របស់ខ្លួនកាន់ព្រះគម្ពីរយូស្វេជាកាន់គម្ពីរដែលមានការអនុវត្តជាក់ស្ដែងចំពោះពួកអ្នកជឿដល់ព្រះអង្គម្ចាស់ព្រះយេស៊ូវនាពេលបច្ចុប្បន្ននេះដែរទឹកដីសន្យាមិនមែនជាប្រភពទឹកដីដែលយើងអាចយកមកប្រៀបធៀបជាមួយនឹងនគរស្ថានសួគ៌បានទេពីព្រោះនៅនគរស្ថានសួគ៌មិនដែលមានអ្វីដែលធ្វើឲ្យប៉ះទង្គិចគ្នាព្រមទាំងធ្វើឲ្យមានជោគជ័យទៅលើអ្វីមួយឡើយស្ថានសួគ៌គឺជាអំណោយដែលព្រះជាម្ចាស់ទ្រង់ប្រទានដល់មនុស្សលោកគ្រប់រូបដោយព្រះគុណបន្ទាប់ពីបុគ្គលរូបនោះបានជឿដល់ព្រះអង្គម្ចាស់យេស៊ូវទឹកដីសន្យាគឺជារូបភាពនៃទីកន្លែងដែលពួកអ្នកជឿគ្រប់រូបកំពុងតែរស់នៅក្នុងពិភពលោកសពថ្ងៃនេះកាន់ព្រះគម្ពីរយូស្វេតាក់ទងយ៉ាងជិតស្និទ្ធជាមួយនឹងព្រះគម្ពីរអេភេសូនៅក្នុងកាន់ព្រះគម្ពីរសញ្ញាថ្មីព្រះគម្ពីរអេភេសូសម្ដែងអំពីពួកអ្នកជឿគ្រប់រូបត្រូវទទួលព្រះពរខាងព្រលឹងវិញ្ញាណយ៉ាងបរិបូរណ៍ការទទួលពរខាងព្រលឹងវិញ្ញាណមិនមែនកើតឡើងដោយឯងនោះទេពោលគឺអ្នកជឿគ្រប់រូបត្រូវទទួលនូវការប៉ះទង្គិចព្រមទាំងការទទួលជ័យជំនះនានានៅក្នុងជីវិតទើបបានដឹងថាមានព្រះពរខាងព្រលឹងវិញ្ញាណពិតប្រាកដមែនពួកអ្នកជឿដល់ព្រះអង្គម្ចាស់យេស៊ូវគ្រប់រូបមិនអាចទទួលបាននៅពរខាងព្រលឹងវិញ្ញាណដោយកម្លាំងបាយបានទេពោលគឺគេត្រូវទទួលពរខាងព្រលឹងវិញ្ញាណដោយព្រមប្រគល់ជីវិតរូបកាយរបស់ខ្លួនឲ្យព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះជាម្ចាស់គ្រប់គ្រងដោយផ្ទាល់តែម្ដងព្រះគម្ពីរយូស្វេបានបរិយាយអំពីសេចក្តីដ៏ដែលដូចជាកាន់ព្រះគម្ពីរអេភេសូបានសម្ដែងសម្រាប់ដល់ពួកអ្នកជឿថ្មីដែរពួកអ្នកជឿគ្រប់រូបអាចទទួលយកព្រះពរខាងវិញ្ញាណមកធ្វើជាកម្មសិទ្ធិរបស់ខ្លួនឯព្រះពរខាងព្រលឹងវិញ្ញាណនោះព្រះជាម្ចាស់បានប្រទានដល់អ្នកជឿគ្រប់រូបតាមរយៈយេស៊ូវគ្រីស្ទនៅក្នុងព្រះគម្ពីរយូស្វេជំពូក1បាវចនាមានចងជើងថាការតែងតាំងនិងសេចក្តីបង្គាប់ដល់លោកយូស្វេពីជំពូក1រហូតដល់ជំពូក12នៃការព្រះគម្ពីរយូស្វេគឺបរិយាយអំពីលោកយូស្វេចាប់ដើមដឹកនាំសាសអ៊ីស្រាអែលចូលទៅដល់ទឹកដីសន្យាហើយចាប់តាំងពីជំពូក13រហូតដល់ជំពូក21គឺនិយាយអំពីការដែលលោកយូស្វេនាំសាសអ៊ីស្រាអែលបែងចែកដីធ្លីដើម្បីឲ្យគ្រួសារនីមួយៗទទួលព្រមទាំងតាំងទីលំនៅនៅផងការព្រះគម្ពីរយូស្វេបញ្ចប់ដោយពាក្យបណ្ដាំចុងក្រោយបង្អស់ដែលលោកយូស្វេផ្ដាំផ្ញើដល់សាសន៍អ៊ីស្រាអែលមុនពេលដែលលោកទទួលមរណភាពបាវចនាដ៏ធំបង្អស់របស់ការព្រះគម្ពីរយូស្វេគឺទទួលយកជាកម្មសិទ្ធិជំពូកទី1បញ្ជាក់អំពីខ្លឹមសារនៃពាក្យកម្មសិទ្ធិជំពូក1ចាប់ផ្ដើមដោយព្រឹត្តិការណ៍ដែលព្រះជាម្ចាស់តែងតាំងលោកយូស្វេនិងសេចក្តីបង្គាប់ដល់លោកយូស្វេដែលត្រូវតែបំពេញក្នុងពេលដែលជីវិតរបស់លោករស់នៅលោកម៉ូសេត្រូវធ្វើតាមបង្គាប់របស់ព្រះជាម្ចាស់ក្នុងពេលដែលលោកដឹកនាំសាសអ៊ីស្រាអែលទៅតាំងទីលំនៅនៅក្នុងទឹកដីសន្យានៅក្នុងព្រះគម្ពីរយូស្វេជំពូក1ខ1បានចែងថារីឯក្រោយដែលម៉ូសេជាអ្នកបម្រើរបស់ព្រះយេហូវ៉ាបានស្លាប់ទៅនោះព្រះយេហូវ៉ាទ្រង់មានបន្ទូលនឹងយូស្វេកូននុនជាអ្នកជំនិតរបស់លោកថាខ1បានចាប់ផ្ដើមជាមួយនឹងពាក្យរីឯក្រោយគម្ពីរយូស្វេភ្ជាប់អំពីគម្ពីរចោទយកថាដូច្នេះហើយបានជាយើងឃើញសាច់រឿងទាំងពីរនេះគឺនៅជាប់រដឹកគ្នាតែម្ដងនៅក្នុងកាន់ព្រះគម្ពីរចោទយកថាជំពូក34ជាផ្នែកមួយនៃកាន់ព្រះគម្ពីរយូស្វេផងដែរយើងអាចឃើញសាច់រឿងនៅក្នុងព្រះគម្ពីរចោទយកថាជំពូក34និងព្រះគម្ពីរយូស្វេជំពូក1គឺមានរឿងជាប់គ្នាដែលមិនអាចដាច់ចេញពីគ្នាបានព្រះគម្ពីរយូស្វេជំពូក1ខ2បានចែងថាម៉ូសេជាអ្នកបម្រើអញបានស្លាប់ទៅហើយដូច្នេះចូលរៀបចំឆ្លងទន្លេយ៉រដានឥឡូវនេះចុះព្រមទាំងបណ្ដាមនុស្សទាំងនេះផងហើយចូលទៅក្នុងស្រុកដែលអញឲ្យដល់គេគឺដល់ពួកកូនចៅអ៊ីស្រាអែលម៉ូសេជាអ្នកបម្រើអញបានស្លាប់ហើយយើងឃើញថានៅពេលនេះគឺលោកម៉ូសេមិនបានដឹកនាំជនជាតិអ៊ីស្រាអែលចូលទៅក្នុងទឹកដីសន្យាទេលោកម៉ូសេជាតំណាងក្រឹត្យវិន័យរីឯក្រឹត្យវិន័យមិនអាចរំដោះយើងឲ្យរួចពីចំណងនៃអំពើបាបបានឡើយ
ក្រឹត្យវិន័យគ្រាន់តែជាសេចក្តីដែលបើកសម្ដែងឲ្យយើងស្គាល់ថាយើងជាមនុស្សដែលមានបាបពោលគឺក្រឹត្យវិន័យមិនមែនជាអ្នកសង្គ្រោះយើងឲ្យរួចពីអំពើបាបឡើយក្រឹត្យវិន័យបញ្ជាក់យ៉ាងច្បាស់ថាយើងបានប្រព្រឹត្តរំលងនឹងក្រឹត្យវិន័យរបស់ព្រះគ្រប់ប្រការដូច្នេះតួនាទីរបស់ក្រឹត្យវិន័យមិនមែនសម្រាប់ឲ្យយើងរួចពីអំពើបាបទេក្រឹត្យវិន័យមិនមែនជាតួអង្គនៃសេចក្តីសង្គ្រោះឡើយលោកម៉ូសេមិនអាចដឹកនាំសាសអ៊ីស្រាអែលចូលទៅក្នុងទឹកដីសន្យាពីព្រោះលោកផ្ទាល់ក៏ទទួលបរាជ័យក្នុងការប្រតិបត្តិតាមក្រឹត្យវិន័យដែរបញ្ហាដែលលោកមិនអាចចូលទៅក្នុងទឹកដីសន្យាបានមិនមែនដោយសារក្រឹត្យវិន័យមានលក្ខណៈមិនល្អប្រពៃនោះទេពោលគឺមកពីលោកម៉ូសេមិនអាចអនុវត្តតាមក្រឹត្យវិន័យដែលព្រះជាម្ចាស់ទ្រង់បានប្រទានឲ្យឯយើងគ្រប់គ្នាក៏ដូចជាលោកម៉ូសេដែរយើងមិនអាចធ្វើតាមក្រឹត្យវិន័យរបស់ព្រះជាម្ចាស់បានពេញលេញឡើយក្រឹត្យវិន័យបញ្ជាក់ឲ្យយើងដឹងថាយើងគ្រប់គ្នាសុទ្ធតែមានបាបមិនគ្រប់លក្ខបើប្រៀបធៀបនឹងសិរីរុងរឿងរបស់ព្រះជាម្ចាស់ម៉ូសេជាអ្នកបម្រើអញបានស្លាប់ហើយគឺព្រះជាម្ចាស់ចង់មានបន្ទូលថាច្បាប់ក្រឹត្យវិន័យនានាបានត្រូវស្លាប់បាត់ហើយអ្នកដែលជួយសង្គ្រោះយើងទាំងអស់គ្នាឲ្យរួចពីបាបគឺជាព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទនាមយេស៊ូវនៅក្នុងកាន់ព្រះគម្ពីរសញ្ញាថ្មីមានន័យស្មើនឹងពាក្យយូស្វេនៅក្នុងកាន់ព្រះគម្ពីរសញ្ញាចាស់យូស្វេឬព្រះយេស៊ូវជាអ្នកដែលនាំរាជរបស់ទ្រង់ឲ្យចូលទៅទទួលព្រះពរដល់នៅអកាលជានិច្ចនៅឯស្ថានសួគ៌ខនេះបញ្ជាក់ប្រាប់យើងថាព្រះជាម្ចាស់ប្រទានទឹកដីសន្យាឲ្យមកសាសអ៊ីស្រាអែលធ្វើជាកម្មសិទ្ធិទឹកដីដែលព្រះអង្គប្រទានឲ្យសាសអ៊ីស្រាអែលយកមកធ្វើជាកម្មសិទ្ធិនោះព្រះអង្គមិនដាក់លក្ខខណ្ឌអ្វីជាមួយនឹងសាសនេះឡើយទឹកដីដែលព្រះជាម្ចាស់បានប្រទានគឺជាសេចក្តីសន្យាដែលទ្រង់បានដាក់ចំពោះលោកអាប់រ៉ាហាំថាព្រះអង្គនឹងប្រទានទឹកដីនោះមកលោកអាប់រ៉ាហាំព្រមទាំងពូជពង្សរបស់លោកនៅក្នុងកាន់ព្រះគម្ពីរសញ្ញាចាស់ព្រះអង្គបញ្ជាក់ឲ្យលោកអាប់រ៉ាហាំដឹងពីដំណើរដែលព្រះអង្គម្ចាស់ប្រទានទឹកដីឲ្យសាសអ៊ីស្រាអែលដោយមិនមានលក្ខខណ្ឌអ្វីទេលុះមកដល់កាន់ព្រះគម្ពីរចោទយកថាព្រះជាម្ចាស់បានធ្វើការតាំងសញ្ញាមួយទៀតជាមួយនឹងសាសអ៊ីស្រាអែលថាទ្រង់នឹងប្រទានទឹកដីឲ្យសាសនេះរហូតដល់អស់កាលជានិច្ចសាសអ៊ីស្រាអែលត្រូវតែគ្រប់គ្រងទឹកដីសន្យាដោយយកធ្វើជាកម្មសិទ្ធិរបស់ខ្លួនអស់កាលជានិច្ចនិរន្តរ៍តរៀងទៅក្នុងព្រះគម្ពីរយូស្វេជំពូក1ខ3បានសរសេរថាអស់ទាំងទីកន្លែងណាដែលឯងដាក់ជើងជាន់នោះអញនឹងឲ្យដល់ឯងរាល់គ្នាដូចជាអញបានប្រាប់ម៉ូសេហើយព្រះជាម្ចាស់ប្រទានទឹកដីសន្យាឲ្យសាសអ៊ីស្រាអែលប៉ុន្តែសេចក្តីសុខការរីកចម្រើននិងភាពសម្បូរសប្បាយគឺស្ថិតនៅលើកិរិយាប្រព្រឹត្តរបស់សាសអ៊ីស្រាអែលក្នុងនាមខ្លួនជាម្ចាស់កម្មសិទ្ធិនៃទឹកដីនេះបើសាសអ៊ីស្រាអែលមានកិរិយាប្រព្រឹត្តដោយស្ដាប់បង្គាប់ដល់ព្រះជាម្ចាស់សាសអ៊ីស្រាអែលនឹងទទួលបានភាពសម្បូររុងរឿងនិងភាពសប្បាយរីករាយនៅក្នុងទឹកដីនោះដែរសេចក្តីពិតខាងលើគឺប្រៀបឧបមាដូចជាពួកអ្នកជឿសប្តាហ៍នេះដែរព្រះគម្ពីរអេភេសូរជំពូក1ខ3សន្យាដល់ពួកអ្នកជឿថាយើងជាអ្នកជឿដល់ព្រះអង្គម្ចាស់យេស៊ូវនឹងទទួលព្រះពរខាងព្រលឹងវិញ្ញាណពោលគឺជាព្រះពរដែលជាកម្មសិទ្ធិរបស់ស្ថានសួគ៌ប៉ុន្តែរឿងនេះជារឿងអកុសលជាទីបំផុតពីព្រោះគ្រីស្ទបរិស័ទតិចណាស់ដែលប្រកាសយកព្រះពរខាងព្រលឹងវិញ្ញាណទាំងនោះមកធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនរយៈពេលជាយូរឆ្នាំកន្លងទៅហើយមានបុរសម្នាក់ដែលជាជនជាតិអង់គ្លេសគាត់បានសម្រេចចិត្តធ្វើដំណើរមករស់នៅសហរដ្ឋអាមេរិកនៅពេលដែលគាត់កំពុងតែជន់ទឹកដីសហរដ្ឋអាមេរិកភ្លាមគាត់ត្រូវបាត់ខ្លួនមិនដឹងជាទៅទីកន្លែងណាថ្ងៃមួយឪពុកមីរបស់គាត់ដែលជាមហាសេដ្ឋីនៅប្រទេសអង់គ្លេសបានធ្វើមរណកាលទៅនៅក្នុងលិខិតចែកគេមរតកលោកបានផ្ញើទុកជាមួយនឹងមេធាវីដើម្បីនឹងប្រគល់ទ្រព្យសម្បត្តិនានាមានតម្លៃស្មើ5លានដុល្លារសហរដ្ឋអាមេរិកទុកឲ្យក្មួយលោកដែលមករស់នៅសហរដ្ឋអាមេរិកលោកមេធាវីរបស់បុគ្គលនោះឈ្មោះលោក Scott Lanyard បានឲ្យគេប្រឹងរកបរិសុទ្ធម្នាក់នោះសពទីកន្លែងនៅក្នុងសហរដ្ឋអាមេរិកអាសយដ្ឋានដំបូងបង្អស់ដែលគាត់មកនៅសហរដ្ឋអាមេរិកគឺនៅក្រុងឈីកាហ្គោគេប្រឹងអស់ពីសមត្ថភាពដើម្បីរកបុរសម្នាក់នោះទីបំផុតគេរកឃើញគាត់ដេកស្លាប់នៅក្នុងទឹកកកក្បែរផ្ទះសំណាក់ដែលគេបោះបង់ចោលតម្លៃផ្ទះសំណាក់នៅទីនោះមានតម្លៃប្រហែលជា25សេនសហរដ្ឋអាមេរិកតែប៉ុណ្ណោះក៏ប៉ុន្តែគាត់មិនអាចបង់លុយថ្លៃផ្ទះសំណាក់នោះបានគាត់ដេកស្លាប់នៅក្នុងទឹកកកបាត់ទៅបុរសម្នាក់នេះគឺមានកម្មសិទ្ធិផ្ទាល់ដែលឪពុកមានទុកឲ្យចំនួន5លានដុល្លារប៉ុន្តែគាត់មិនបានប្រកាសយក5លានដុល្លារនោះមកធ្វើជាកម្មសិទ្ធិរបស់គាត់ឡើយគាត់ស្លាប់ចោលទ្រព្យសម្បត្តិដែលគាត់ត្រូវទទួលធ្វើជាកម្មសិទ្ធិលើលុយរាប់លានដុល្លារ
ព្រះជាម្ចាស់ប្រទានទឹកដីសន្យាដល់សាសអ៊ីស្រាអែលប៉ុន្តែសាសអ៊ីស្រាអែលមិនដែលប្រើឯកសិទ្ធិរបស់ខ្លួនដើម្បីចាប់យកទឹកដីទាំងមូលនោះមកធ្វើជាកម្មសិទ្ធិរបស់ខ្លួនគេឡើយសាសអ៊ីស្រាអែលទទួលយកដីមួយចម្រៀកតូចមកធ្វើជាកម្មសិទ្ធិរបស់ខ្លួនព្រមទាំងពិបាកការពារដោយដែលយើងឃើញកើតមានសប្តាហ៍ថ្ងៃនេះគ្រីស្ទបរិស័ទគ្រប់រូបមានលក្ខណៈមិនខុសពីសាសអ៊ីស្រាអែលនៅក្នុងសម័យសប្តាហ៍ថ្ងៃនេះទេព្រះជាម្ចាស់សន្យាដល់ពួកគ្រីស្ទបរិស័ទថាគេនឹងទទួលព្រះពរខាងព្រលឹងវិញ្ញាណដល់ពលពេញប៉ុន្តែគ្រីស្ទបរិស័ទសប្តាហ៍ថ្ងៃនេះភាកច្រើនមិនខុសអំពីបុរសដែលដេកស្លាប់នៅក្នុងទឹកកកក្បែរផ្ទះសំណាក់ដែលគេបោះបង់ចោលនោះឡើយហេតុការណ៍នេះរាប់ថាជារឿងអកុសលជាទីបំផុតដែលកើតឡើងដល់គ្រីស្ទបរិស័ទភាកច្រើននៅក្នុងកាន់ព្រះគម្ពីរយូស្វេព្រះជាម្ចាស់បើកសម្ដែងឲ្យយើងឃើញថាសាសអ៊ីស្រាអែលត្រូវចូលទៅទទួលយកទឹកដីសន្យាមកធ្វើជាកម្មសិទ្ធិរបស់ខ្លួនដើម្បីយកទឹកដីទាំងនោះធ្វើជាកម្មសិទ្ធិរបស់ខ្លួនបានសាសអ៊ីស្រាអែលត្រូវចាំបាច់មានការប៉ះទង្គិចរួចហើយដណ្ដើមយកមកដោយជ័យជំនះជីវិតគ្រីស្ទបរិស័ទក៏ដូចគ្នាដែរប៉ុន្តែគ្រីស្ទបរិស័ទមានលក្ខណៈខុសអំពីសាសអ៊ីស្រាអែលត្រង់ដែលថាគ្រីស្ទបរិស័ទមិនចាំបាច់ទៅដណ្ដើមនគររបស់នរណាមួយមកធ្វើជាទឹកដីរបស់ខ្លួនឡើយគ្រីស្ទបរិស័ទត្រូវស្នាក់នៅទីណាភូមិណាឃុំណាស្រុកណាខេត្តណាដែលមានដីជាកម្មសិទ្ធិរបស់ខ្លួនដូចជាច្បាប់រដ្ឋបាលបានកំណត់ឲ្យរួចទៅហើយគ្រីស្ទបរិស័ទមិនចាំបាច់ទៅចូលដណ្ដើមទឹកដីនោះណាមកធ្វើជាកម្មសិទ្ធិរបស់ខ្លួនទេប៉ុន្តែគ្រីស្ទបរិស័ទចាំបាច់មានការប៉ះទង្គិចខាងជ័យជំនះខាងឯព្រលឹងវិញ្ញាណព្រះគម្ពីរអេពេសូជំពូក6ព្រះជាម្ចាស់បង្គាប់ឲ្យគ្រីស្ទបរិស័ទពាក់គ្រឿងសឹករបស់ព្រះអង្គយើងគ្រប់គ្នាជាគ្រីស្ទបរិស័ទកំពុងរស់នៅត្រូវធ្វើសង្គ្រាមខាងវិញ្ញាណមិនមែនជាសង្គ្រាមដែលទាមទារឲ្យមានគ្រឿងសព្វាវុធដូចជាទាហានរបស់នគរណាមួយនោះទេព្រះគម្ពីរអេផេសូជំពូក6ខ12បញ្ជាក់អំពីគ្រឿងសព្វាវុធថាត្បិតយើងរាល់គ្នាមិនមែនតយុទ្ធនឹងសាច់ឈាមទេគឺនឹងពួកគ្រប់គ្រងពួកមានអំណាចនឹងពួកម្ចាស់នៃសេចក្តីងងឹតនៅលោកីយ៍នេះវិញហើយទោះនឹងអំណាចអាក្រក់ខាងវិញ្ញាណនៅស្ថានដ៏ខ្ពស់ដែរសត្រូវរបស់គ្រីស្ទបរិស័ទមិនមែនជាមនុស្សលោកទេក៏មិនមែនជាជនណាមួយខាងរូបសាច់ដែរសត្រូវរបស់គ្រីស្ទបរិស័ទគឺជាអំណាចខាងវិញ្ញាណដើម្បីតទល់យកជ័យជំនះបានលើអំណាចខាងវិញ្ញាណយើងត្រូវពាក់គ្រឿងសឹកសពបែបយ៉ាងរបស់ព្រះជាម្ចាស់បើយើងពាក់គ្រឿងសឹករបស់ព្រះជាម្ចាស់ហើយយើងពិតប្រាកដជាទទួលបាននូវជ័យជំនះលើសត្រូវរបស់យើងដែលជាអំណាចខាងវិញ្ញាណបានហើយប៉ុន្តែសូមគ្រីស្ទបរិស័ទគ្រប់រូបយល់ថាលោកអ្នកបងប្អូនហើយនិងខ្ញុំផ្ទាល់មិនអាចមានជ័យជំនះលើអំណាចខាងវិញ្ញាណដោយពឹងលើកម្លាំងខ្លួនឯងបានទេព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទទ្រង់ជាអ្នកយកជ័យជំនះលើអំណាចនៃវិញ្ញាណទាំងនោះនៅក្នុងចិត្តរបស់យើងមានព្រះយេស៊ូវដោយសារព្រះយេស៊ូវទ្រង់ឈ្នះលើអំណាចខាងវិញ្ញាណហើយយើងក៏អាចយកជ័យជំនះនៅលើវិញ្ញាណបានដែរប៉ុន្តែអស់លោកអ្នកបងប្អូនហើយសូមចាំច្បាស់ថាជ័យជំនះនោះមិនមែនជារបស់យើងទេពលគឺព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទដែលទ្រង់ប្រទានជ័យជំនះដល់យើងវិញសាសអ៊ីស្រាអែលត្រូវចូលទៅចាប់យកទឹកដីមកធ្វើជាកម្មសិទ្ធិរបស់ខ្លួនជ័យជំនះរៀងរាល់មួយចំអាមគឺព្រះជាម្ចាស់ទ្រង់ធ្វើឲ្យសាសអ៊ីស្រាអែលជាអ្នកទទួលបានជ័យជំនះទាំងស្រុងដូច្នេះបើអស់លោកអ្នកហើយនិងខ្ញុំទទួលបានជ័យជំនះណាមួយយើងមិនមែនទទួលជ័យជំនះដោយកម្លាំងខ្លួនយើងទេគឺព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទជាអ្នកជួយឲ្យយើងយកជ័យជំនះនោះមកបានយើងអាចនឹងយកជ័យជំនះនោះបានដោយជំនឿរួចហើយទទួលយកព្រះពរខាងព្រលឹងវិញ្ញាណមកធ្វើជាកម្មសិទ្ធិផ្ទាល់របស់យើងព្រះគម្ពីរយូស្វេជំពូក1ខ4បានសរសេរថាឯព្រំប្រទល់របស់ឯងរាល់គ្នានោះត្រូវចាប់តាំងពីទីរហោស្ថាននិងភ្នំលបានូននេះរហូតដល់ទន្លេធំគឺជាទន្លេអឺប្រាតជាស្រុករបស់សាហេតទាំងមូលហើយទៅដល់សមុទ្រធំនៅទិសខាងលិចដែរព្រះជាម្ចាស់ប្រទានទឹកដីឲ្យសាសអ៊ីស្រាអែលចំនួន480,000គីឡូម៉ែត្រក្រឡាប៉ុន្តែសាសអ៊ីស្រាអែលមិនដែលទទួលយកទឹកដីទាំងមូលនោះមកធ្វើជាកម្មសិទ្ធិរបស់ខ្លួនគេឡើយជាក់ស្ដែងសាសអ៊ីស្រាអែលទទួលបានតែ 1/12 ចំនួនទឹកដីទាំងមូលដែលព្រះជាម្ចាស់សន្យាឲ្យមកពួកគេតែប៉ុណ្ណោះរឿងនេះដូចគ្នានឹងគ្រីស្ទបរិស័ទសប្តាហ៍នេះដែរព្រះជាម្ចាស់សន្យាប្រទានពរខាងព្រលឹងវិញ្ញាណឲ្យយើងគ្រប់គ្រាន់ប៉ុន្តែយើងជាគ្រីស្ទបរិស័ទទទួលបានប្រហែលជា 1/10 តែប៉ុណ្ណោះព្រះគម្ពីរយូស្វេជំពូក1ខ5បានសរសេរថានឹងគ្មានអ្នកណាអាចឈរនៅមុខឯងនៅគ្រប់មួយជីវិតឯងបានឡើយអញនឹងនៅជាមួយឯងដូចជាបាននៅជាមួយនឹងម៉ូសេដែរអញមិនដែលខាននឹងប្រុសឯងក៏មិនដែលបោះបង់ចោលឯងឡើយលោកយូស្វេមិនមែនជាអច្ឆរិយៈបុគ្គលមួយរូបនោះទេពលលោកគឺជាមនុស្សធម្មតាដូចជាយើងគ្រប់គ្រប់គ្នាដែរ
ដូច្នេះហើយបានជាលោកត្រូវការនៅការលើកទឹកចិត្តយ៉ាងខ្លាំងព្រះជាម្ចាស់លើកទឹកចិត្តដល់លោកយូស្វេថាអញនឹងនៅជាមួយឯងដូចជាបាននៅជាមួយនឹងម៉ូសេដែរអញមិនដែលខាននឹងប្រុសឯងក៏មិនដែលបោះបង់ឯងចោលឡើយព្រះគម្ពីរយូស្វេជំពូក1ខ6ដល់ខ7បានចែងថាចូលឲ្យមានកម្លាំងនិងចិត្តក្លាហានចុះត្បិតឯងនឹងនាំឲ្យបណ្ដាជននេះបានក្រងស្រុកដែលអញបានស្បត់ថានឹងឲ្យដល់ពួកអាយុកោគេឲ្យឯងគ្រាន់តែមានកម្លាំងនិងចិត្តក្លាហានប៉ុណ្ណោះដើម្បីនឹងកាន់ឲ្យប្រព្រឹត្តតាមក្រឹតវិន័យគ្រប់ជំពូកដែលម៉ូសេជាអ្នកបម្រើអញបានបង្គាប់មកកុំឲ្យងាកបែរចេញទៅខាងស្ដាំឬខាងឆ្វេងឡើយប្រយោជន៍ឲ្យឯងបានកើតការនៅកន្លែងណាដែលឯងទៅនោះព្រះជាម្ចាស់បង្គាប់ដល់លោកយូស្វេចំនួន2ដងថាចូលឲ្យមានកម្លាំងនិងចិត្តក្លាហានចុះព្រះជាម្ចាស់ទ្រង់លើកទឹកចិត្តដល់លោកយូស្វេដែលជាអ្នកបម្រើរបស់ព្រះអង្គសូមឲ្យអស់លោកអ្នកបងប្អូនកត់ចំណាំនៅខគម្ពីរ1ដែលមានសារៈសំខាន់បំផុតចំពោះយើងទាំងអស់គ្នានិងចំពោះអស់អ្នកដែលកោតខ្លាចដល់ព្រះជាម្ចាស់គ្រប់រូបព្រះគម្ពីរយូស្វេជំពូក1ខ8កុំឲ្យគម្ពីរក្រឹតវិន័យនេះភ្លេចបាត់ពីមាត់ឯងឡើយគឺត្រូវឲ្យនឹកជញ្ជឹងគិតទាំងយប់ទាំងថ្ងៃវិញដើម្បីឲ្យបានកាន់ហើយប្រព្រឹត្តតាមអស់ទាំងសេចក្តីដែលកត់ទុកក្នុងគម្ពីរនេះឯងត្បិតគឺយ៉ាងនោះដែលឯងនឹងបានកើតការនៅគ្រប់ទាំងផ្លូវឯងហើយនឹងបានចម្រើនឡើងផងគ្រាមុនជំនាន់លោកម៉ូសេគឺមិនទាន់មានគម្ពីរណាសរសេរទុកជាលាយលក្ខណ៍អក្សរនៅឡើយទេព្រះជាម្ចាស់មានបន្ទូលនឹងលោកម៉ូសេផ្ទាល់ដោយមុខទល់នឹងមុខប៉ុន្តែលោកម៉ូសេជាមនុស្សឆ្លាតណាស់បានជាលោកកត់ត្រាទុកនៅព្រះបន្ទូលរបស់ព្រះដែលមានបន្ទូលមកកាន់លោកនៅពេលដែលគាត់កំពុងតែរស់នៅឡើយកំណត់ត្រាទាំងអម្បាលម៉ានដែលលោកម៉ូសេកត់ត្រាទុកលោកបានចងក្រងឡើងជាគម្ពីរ5ក្បាលដែលយើងហៅថាព្រះគម្ពីរបញ្ចកន្ធលោកយូស្វេមានសេចក្តីទាំងអម្បាលម៉ានដែលចែងនៅក្នុងព្រះគម្ពីរបញ្ចកន្ធសម្រាប់យកមកបង្រៀនដល់សាសន៍អ៊ីស្រាអែលព្រះអង្គប្រទានឲ្យសាសន៍អ៊ីស្រាអែលមានឯកសារគ្រប់គ្រាន់ល្មមដើម្បីនឹងស្គាល់ពីរបៀបរស់នៅដោយត្រូវជាមួយនឹងបំណងព្រះហឫទ័យរបស់ព្រះអង្គពេលដែលគេតាំងទីលំនៅនៅក្នុងទឹកដីសន្យានោះសាសន៍អ៊ីស្រាអែលត្រូវធ្វើឲ្យដូចព្រះគម្ពីរដែលចែងទុកមកនោះពលគឺគេត្រូវសញ្ជឹងគិតរៀងរាល់ដង្ហើមចិញ្ចូលដល់រាបណាខ្លួនគេនៅរស់ព្រះគម្ពីរយូស្វេជំពូក1ខ9បានសរសេរថាតើអញមិនបានបង្គាប់ឯងទេឬអីដូច្នេះចូលឲ្យមានកម្លាំងនិងចិត្តក្លាហានចុះកុំឲ្យខ្លាចឡើយក៏កុំឲ្យស្រយុតចិត្តផងត្បិតព្រះយេហូវ៉ាជាព្រះនៃឯងទ្រង់គង់ជាមួយនៅកន្លែងណាដែលឯងទៅផងលោកយូស្វេត្រូវកាន់តាមព្រះបន្ទូលរបស់ព្រះជាម្ចាស់នៅដៃម្ខាងហើយដៃម្ខាងទៀតត្រូវកាន់ដាវលោកត្រូវឈានដំណើរចេញទៅមុខដោយជំនឿព្រះជាម្ចាស់បានលើកទឹកចិត្តដល់លោកយូស្វេថាចូលមានកម្លាំងនិងចិត្តក្លាហានចុះអស់លោកអ្នកបងប្អូនរាល់គ្នាយើងសពថ្ងៃគឺប្រៀបឧបមាដូចជាលោកយូស្វេដែលយើងត្រូវការមានកម្លាំងនិងចិត្តក្លាហានយើងត្រូវប្រកាសយកព្រះពរខាងព្រលឹងវិញ្ញាណធ្វើជាកម្មសិទ្ធិរបស់យើងដោយជំនឿហើយសូមអស់លោកអ្នកបងប្អូនចាំថាយើងសពថ្ងៃយើងរស់នៅក្នុងទឹកដីមួយដែលគ្រប់គ្រងដោយវិញ្ញាណអាក្រក់បាទអស់លោកអ្នកយើងនឹងស្លេះការសិក្សាកាន់ព្រះគម្ពីរយូស្វេត្រឹមតែប៉ុណ្ណេះសិនទំរាំជួបគ្នាលើកក្រោយម្ដងទៀតសូមព្រះជាម្ចាស់បានប្រទានពរដល់ធម្មដំដល់អស់លោកអ្នកបងប្អូនគ្រប់គ្នាកម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ True the Bible Network ចាប់ផ្សាយតាមរយៈវិទ្យុគ្រូសាយ FM 99.5 ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រតាមពេលនិងម៉ោងដដែលបើសិនជាប្រិមិត្តចង់បានមេរៀនថ្ងៃនេះជាសំឡេងឬអត្ថបទមេរៀនសូមតាក់ទងមកយើងខ្ញុំតាមលេខ0899955540និង0699955540លោកអ្នកក៏អាចទាញយកតាមគេហទំព័រឬ mobile app familyfm.org សូមអរគុណប្រិយមិត្តដែលបានតាមដានស្ដាប់កម្មវិធីការសិក្សាតាមប្រព័ន្ធព្រះគម្ពីរសង្ឃឹមថាមេរៀននេះបានផ្ដល់នូវចំណេះដឹងក៏ដូចជាលើកទឹកចិត្តដល់ប្រិយមិត្តផងដែរហើយកុំភ្លេចចូលរួមខមមិននៅអ្វីដែលប្រិយមិត្តបានរៀនអំពីមេរៀននេះក៏ដូចជា share និងថែកដល់មិត្តភ័ក្ដិរបស់អ្នកដើម្បីឲ្យពួកគាត់បានរៀនបន្តផងដែរហើយជាពិសេសនោះអ្នកខ្ញុំសង្ឃឹមថាប្រិយមិត្តនឹងនៅតែបន្តតាមដានស្ដាប់កម្មវិធីការសិក្សាតាមប្រព័ន្ធព្រះគម្ពីរនៅមេរៀនបន្តបន្ទាប់ទៀតផងដែរសូមអរគុណសូមព្រះប្រទានពរ